ចាលោកនាងជាទីមេត្រីបន្ទាប់ពីលោកស្រីមុខសុខនិងលោកឡុងរីដែលជាសមាជិកសភាគណៈបក្សប្រជាជាតិបានចុះសួរសុខទុក្ខព្រះសង្ឃយិនរតនសុភាវីនៅដែលស្ថិតដែលស្នាក់នៅកុដិលេខ19រួចមកលោកស្រីនិងលោកឡុងរីក៏បានចុះមកសួរសុខទុក្ខព្រះសង្ឃដតីព្រះសង្ឃដតីទៀតដែលស្ថិតនៅក្នុងកុដិលេខ44ក្នុងវត្តស្ទឹងមានជ័យដដែលនេះដែលថ្លែងអំពីទុក្ខកង្វល់របស់ព្រះសង្ឃដែលត្រូវរងការគម្រាមកំហែងពីសំណាក់រាជរដ្ឋាភិបាលក៏ដូចជាអាជ្ញាធរមួយចំនួនផងដែរចាហើយនៅពេលនេះដែរសូមស្ដាប់នៅសន្និសីទកាសែតរបស់លោកឡុងរីដូចតទៅយើងចង់លើកឡើងបើយើងមិនជួយបើយើងមិនជួយស្របស្រួលអ្នកនយោបាយនឹងខាងអ្នកនយោបាយគឺយើងជាផ្នែកមួយដែរប៉ុន្តែយើងមិនស្របស្រួលមិននយោបាយគឺយើងសោយជាស្លាញ់អ្នកនយោបាយហើយយើងពួកយើងមិនចេះប្រមាណប៉ុន្តែយើងជួយគ្រប់គ្រងអ្នកនយោបាយស្ដាប់អ្នកនយោបាយចុះបញ្ហាប្រតនគេចាត់នោះមិនបញ្ហាញោមដោះស្រាយទីនោះទៅនៅក្នុងវិធីដោះស្រាយគឺមានច្រើនវិធីតែដំបូងបំផុតគឺយើងនិយាយអំពីច្បាប់យើងយករហ័សកម្មលើ10000អ្នកដែលគេចាក់ហ្នឹងតើចាក់នៅក្នុងមានហេតុផលអ្វី50ដីគឺវត្តទៀនទៀនវត្តទៀនទៀនដូចនេះវត្តទៀនទៀនផ្ទះសំបែងគាត់មិននៅជាសម្ដីឲ្យមានតម្លៃផ្នែកនោះហើយបាក់គ្រូយើងមានអត់ទៅហើយនៅតែការទៀតនៅក្នុងការរួននៅដីធ្លីផ្ទះសម្បែងបាក់គុំបាក់ក៏មានដែរបាក់ការពៀសត្រីក៏មានដែរបាទបច្ចុប្បន្នប្រសង់ដែលគង់នៅគាត់លេខ19ហើយយើងមកពិនិត្យមើលគាត់មានការភ័យខ្លាចមានការបារម្ភអំពីការចាប់ប្រកាយព្រះអង្គចំណងបាននេះមានវត្តមានអ្នកតំណាងរាជមានដូចជាលោកសុភូមានលោកខ្ញុំជាអ្នកតំណាងរាជរបស់ពិខេតទីលីជេមកពីគណៈបក្សប្រជាជាតិហើយក៏ជាអនុជាគណៈកម្មការទី4របស់រដ្ឋសភាដើម្បីពិនិត្យស្ថានភាពជាក់ស្ដែងថាមានករណីនឹងដែរឬទេបាទបាទភាពជាក់ស្ដែងឥដាមមើលឃើញបែបណាហើយមកដល់ពេលនេះខ្ញុំបានស្ដាប់សង្ឃដីការផ្ទាល់របស់ឥដាមរបស់រាជប្រសងលោកមានការកង្វល់ប្រយុទ្ធអំពីព័ត៌មានមួយចំនួនតកតងទៅនឹងគេបានជំរាបប្រាប់ថាមានការខាត់ខ្លួនគាត់និងការចាប់ខ្លួនគាត់អញ្ចឹងហើយបានលោកអញ្ជើញពួកយើងមកដើម្បីជួយសម្រួលហើយយើងខ្ញុំត្រឡប់ទៅវិញនេះយើងនឹងធ្វើកិច្ចការនេះជាមួយលោកជំទាវអ្នកតំណាងរាជក្រុងភ្នំពេញដើម្បីជំរុញឲ្យមានដំណោះស្រាយនិងធ្វើការតាមដានដើម្បីឲ្យលោកបានកក់ក្ដៅធូរស្បើយអំពីការលំបាកនៃប្រទេសប្រសង់មានការលំបាកអំបីមេនេះដូចចាំបានផ្លែងទៅកាន់ប្រសង់និងបងប្អូននៅក្នុងកុដិ19នឹងអញ្ចឹងបាទអាយដាំ
môn hình thức ai đó bạn lớp lang tha là bạn thành công chiếc bạn chạy khen phơi cả phơi cá nó từ lớp ấy hay man crom tập thể chất này ở ngay dương mình tên tới tôi được tiếp hiện cái bảo sập phía miền bay sầm khăn sầm khắn thì mỗi từ anh mà chấp bắp phơi chấp bắp sơn là chấp bắp thì phí cứ tam đan mưa cả nó bắp bò thì đọt bị bắp thì bay chóc mà xua sập tốc bom bò bị chết bắp tiền oh để lục miền cổng voi miền bảy nhà ha trong đó sòng quạt miền bị quạt để quạt tới phân biệt អ្នកតំណាងរាជអញ្ចឹងតំណាងរាជនៅក្នុងច្បាប់បានចែងថាតំណាងរាជមិនមែនតំណាងឲ្យពលរដ្ឋតែក្នុងមណ្ឌលរបស់ខ្លួនទេគឺជាតំណាងរបស់ជាប្រដ្ឋថ្មីទូទាំងប្រទេសអញ្ចឹងថ្ងៃនេះដោយសារមានសំណើនឹងឲ្យបានយើងមកទី1អ្វីដែលយើងបានធ្វើយើងបានធ្វើជាបានធ្វើកិច្ចការជាច្រើនណាស់ហើយយើងបានធ្វើកិច្ចការរឿងដីធ្លីយើងបានធ្វើកិច្ចការរឿងសិទ្ធិមនុស្សយើងបានធ្វើកិច្ចការជួយរំដោះភាពភ័យខ្លាចហើយយើងក៏ស្ដាប់សំណ
ក្រេហិចម្រិនយកទៅឲ្យរីករដ្ឋាភិបាលអនុវត្តទៅតាមវិធានការដែលលោកអាចធ្វើបានអញ្ចឹងពួកយើងសប្តាហ៍នេះបានចូលទៅកាន់សភាមិនមែនតែគណៈបកសង្គ្រោះជាតិមួយតែទេគឺថាបានដឹកដៃគ្នារវាងអ្នកតំណាងរាស្ត្រទាំងពីរគណៈបកដែលមកពីគណៈបកប្រជាជនកម្ពុជានិងអ្នកតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិដើម្បីទៅជួយដោះស្រាយបញ្ហាជូនរាស្ត្រយើងកសាងវប្បធម៌ថ្មីមួយគឺវប្បធម៌ជជែកសន្ទនាគ្នាវប្បធម៌ជួយដោះស្រាយបញ្ហាគ្នាដោយប្រសាអៃដាំប្រធានសម្ដេចស៊ីក៏ដោយប្រមុខរដ្ឋាភិបាលអៃដាំសម្ដេចនាយករដ្ឋមន្ត្រីលោកថាគាត់ចាស់ចោលហើយណាគាត់ដឹកដៃគ្នាកសាងអំពើល្អដើម្បីស្រោចស្រង់ជាតិយើងនេះជាកម្មវិធីថ្មីមួយជានយោបាយថ្មីមួយដែលយើងកំពុងតែអនុលោមទៅតាមស្មារតីហ្នឹងឯងយើងអនុលោមទៅតាមគោលបំណងហ្នឹងឯងបានយើងខំដោះស្រាយបញ្ហាអញ្ចឹងបើមានបញ្ហាកន្លែងណាពួកយើងនឹងតែងតែចុះជួបតែជួយមើលដើម្បីសម្របសម្រួលដោះស្រាយនិងជំរុញឲ្យរដ្ឋាភិបាលពិនិត្យមើលសំណើរបស់ពលរដ្ឋដែលក្នុងករណីជាក់ស្ដែងថាពិតប្រាកដឬក៏មានការពីអង្គផនគឺក៏ខ្លៃខែបែបណាបាទហើយតាមឃើញថាមានការចាប់ខ្លួននៅពេលនេះតកតងទៅនឹងបញ្ហាដីធ្លីនិងកម្មវិធីនយោបាយមួយនេះក្រៅក៏ទៅទៅ